ំងឺខ្សោយផ្លូវភេទជំងឺខ្សោយផ្លូវភេទនេះមូលហេតុមកពីការផ្គត់ផ្គង់ឈាមមិនបានគ្រប់គ្រាន់ទៅកាន់ប្រដាប់បន្តពូជនៅពេលវ័យកាន់តែចាស់អរម៉ូនកាន់តែថយដោយសារជំងឺទឹកនោមផ្អែមបង្កឲ្យមានភាពខ្សោយខាងផ្លូវភេទការកើនឡើងលើសទម្ងន់លើសឈាមជំងឺតម្រង់នោមមានរបួសនៅក្នុងសរសៃខួរឆ្អឹងខ្នងមានជំងឺសរសៃប្រសាទមានជំងឺ stress ពាក់ព័ន្ធនឹងការងារជំងឺពាក់ព័ន្ធនឹងលុយកាក់ជំងឺហត់ជ្រុលជំងឺទឹកនោមផ្អែមប្រភេទទី2ទាំងអស់នឹងដែលធ្វើឲ្យបងប្អូនងាកទៅហូបគ្រឿងស្រវឹងដើម្បីកាត់បន្ថយអារម្មណ៍ stress មួម៉ៅរួចអត់សូវហាត់ប្រាណទៀតប្រព័ន្ធការពាររាងកាយចុះខ្សោយទៀតនឹងឲ្យសិតតែជាមូលហេតុដែលធ្វើឲ្យផ្លូវភេទខ្សោយដោយស្វ័យប្រវត្តិវាតាក់ទងជាមួយនឹងសុខភាពបេះដូងរបត់ឈាមប្រព័ន្ធប្រសាទនេះគឺជាដើមចមធំធំដែលធ្វើឲ្យខ្សោយផ្លូវភេទរឿងវ័យមិនសំខាន់សំខាន់សុខភាពបេះដូងរបត់ឈាមហើយនឹងដំណើរការប្រព័ន្ធប្រសាទនឹងបានជារឿងសំខាន់ដែលតាក់ទងនឹងផ្លូវភេទនេះហើយប្រយ័ត្នប្រយែងកុំជាយាមប្រើផលិតផលពពួកវីយ៉ាក្រាពពួកផលិតផលសម្រាប់អាចធ្វើឲ្យលោកអ្នកស្លាប់លើបង្កងបានសូមប្រយ័ត្នសម្រាប់អាហារបំពន់គឺយើងមានសិចសូមែនយើងមានផលិតផលជួយសុខភាពបេះដូងពពួកបៃតងទាំងអស់ហ្នឹងពពួកដុតជាតិខ្លាញ់ដូចជាប្រេងសម្រូបស្រូវដូចជាល្ងខ្មៅដូចអីទាំងអស់ហ្នឹងខ្ញុំអត់មានផលិតផលសម្រាប់ទេខ្ញុំមានតែផលិតផលអាហារបំពន់តែអាហារបំពន់ហ្នឹងវាធ្វើឲ្យសុខភាពបេះដូងល្អវាធ្វើឲ្យរបត់ឈាមល្អវាធ្វើឲ្យប្រព័ន្ធប្រសាទដើរល្អផ្លូវភេទគឺវាដើរដោយធម្មជាតិដោយស្វ័យប្រវត្តិហើយកុំបារម្ភ